នៅក្នុងភូមិមួយនៃព្រៃបៃតងខៀវស្រងាត់ទន្សាយតូចនិងស្វាតូចរស់នៅក្នុងព្រៃជិតខាងគ្នាទន្សាយតូចរវល់មើលថែសួនបន្លែខំប្រឹងច្រៀងបណ្ដាបោះឆ្មាបណ្ដាខណៈនោះសត្វស្វាតូចបានចុះពីលើដើមឈើសើចនិងលេងជាមួយចេកដោយមិនខ្វល់ខ្វាយទាំងស្រុងស្វាមួយក្បាលបានបោះសម្បកចេកហើយវាបានធ្លាក់ចូលក្នុងសួនសត្វទន្សាយដោយចៃដន្យទន្សាយខឹងហើយស្រែកថាឯងបំផ្លាញការលំបាករបស់យើងស្វាស្រែកតបវិញថាវាគ្រាន់តែជាសម្បកប៉ុណ្ណោះមិនយូរប៉ុន្មានភាគីទាំងសងខាងបានបោះស្លឹកការ៉ុតនិងចេកដាក់គ្នាទៅវិញទៅមកព្រៃនោះមានសម្លេងរំខាននឹងយ៉ាងខ្លាំងឈុតឆាកលេងសើចប៉ុន្តែមានភាពច្របូកច្របល់នៃសត្វទន្សាយនិងស្វាកំពុងចោលបន្លែនិងផ្លែឈើដាក់គ្នាទៅវិញទៅមកយ៉ាងព្រឺព្រួចសត្វទីទុយធំមួយក្បាលបានហោះចុះមកក្រោមហើយដៀពួកគេថាការប្រយុទ្ធមិនចិញ្ចឹមអ្នកទេការងារនឹងទន្សាយនិងស្វាបែកខ្នងដាក់គ្នាទៅវិញទៅមកលេងទៀតហើយគ្មានការដាំដុះបន្តទៀតទេដោយមិនខ្វល់សួនសត្វទន្សាយចាប់ផ្ដើមក្រៀមស្វិតការ៉ុតប្រៃទៅជាពណ៌ត្នោតហើយដីស្ងួតសត្វស្វាក៏មានអារម្មណ៍ផ្លាស់ប្ដូរដែរហើយចេកពិបាករកជាងហើយពេលស៊ីមិនពេញពោះទេថ្ងៃមួយកូនទន្សាយបានធ្លាក់ចូលទៅក្នុងប្រឡាយស្វាមួយក្បាលនៅក្បែរនោះប្រញាប់ទៅជួយអរគុណទន្សាយខ្សឹបស្វាញឹមវាមានអារម្មណ៍ល្អណាស់ដែលមានចិត្តសប្បុរសសត្វស្វាបានស្នើឲ្យជួយជួសជុលសួនច្បារយើងជួយឡើងចុះស្រោចទឹកដើមឈើទន្សាយនិងស្វាជីកស្រោចទឹកនិងដាំគ្រាប់ពូជជាមួយគ្នាសួនបានរស់ឡើងវិញហើយពួកគេបានសង់សួនច្បារនៅលើដើមឈើផងដែរព្យួរកន្ត្រកផ្លែឈើនិងរុក្ខជាតិពេលច្រូតកាត់គេបោះបាយបិណ្ឌធំជាមួយការ៉ុតចេកនិងបាយព្រៃសត្វទីទុយចាស់បានត្រឡប់មកវិញឥឡូវនេះអ្នកយល់ហើយការប្រយុទ្ធត្រូវចំណាយពេលប៉ុន្តែការយកចិត្តទុកដាក់ត្រូវផ្ដល់ឲ្យគ្នាទន្សាយតូចបានបង្រៀនសត្វស្វាពីរបៀបជីកស្មៅនិងរើសស្វាបានបង្រៀនទន្សាយពីរបៀបឡើងនិងតោងខ្សែឡើងដើមឈើដោយសុវត្ថិភាពព្រៃមានសន្តិភាពម្ដងទៀតមិនគ្រាន់តែដោយសារវាស្ងាត់ប៉ុណ្ណោះទេប៉ុន្តែដោយសារតែចិត្តយល់ដឹងក្នុងការរៀនថែទាំសូមអរគុណ